ចំពោះព្រះរតនត្រ័យទាំង3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាសពសពកាលសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមហាធម្មលង្ការមណីចន្ទសុជនដែលជាព្រះគ្រូចតកាវត្តប្រាសាទស្រះកណ្ដាលចាស់និងព្រះធេរានុធេរៈកណាគុណចាស់គ្រប់គ្រប់ព្រះអង្គជម្រាបសួរដល់ពុទ្ធបរិស័ទទាំងពីរក្រុមបាទខាងក្រុងសរិសុធនហើយនិងក្រុងប៉ោយប៉ែតហើយថ្ងៃនេះគឺថ្ងៃអាទិត្យបាទហើយថ្ងៃដែលញាតិញោមមកនេះគឺត្រូវនឹងថ្ងៃខួបកំណើតហ្នឹងហើយថ្ងៃខួបកំណើតហ្នឹងហើយមានលោកពុកនឹងលោកឪពុកនឹងខតហើយយត់នេះអអឯករទ្ធីបាទហ្នឹងហើយលោកឪពុកឯករទ្ធីអ្នកម្ដាយសេងចន្ទរាចន្ទរាបាទកូនស្រីរទ្ធីគឹមញិចបាទហ្នឹងហើយម្ចាស់ខួបកំណើតបាទហើយក៏មានម៉ាខោម៉ាម៉ាខោគឹមលីព្រមទាំងបុតនឹងចៅចៅហើយម៉ាយានលុយវ៉ាន់ណាព្រមទាំងបុតនឹងចៅចៅច័ន្ទពៅព្រមទាំងបុតបាទនេះខាងថ្ងៃនេះមកចូលរួមប្រគេននៅតេជទានតេជធោចប់សពគ្រប់ហើយក៏នឹងរតនាប្រគុណម្ចាស់ទាំង10ព្រះអង្គដើម្បីបានចម្រើននៅព្រះបរិត្តជាជ័យមង្គលសិរីសុស្ដីដល់ចៅស្រីណាមាសចៅរទ្ធីគឹមយិចនេះដែលជាម្ចាស់ខួបកំណើតអញ្ចឹងក្នុងថ្ងៃនេះគឺមុននឹងបាននិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូមអញ្ជើញពុទ្ធបរិស័ទគ្រប់រូបដើម្បីបាននមស្ការប្រតនត្រ័យសង្ខេបបែបខ្លីជាមួយខ្ញុំបាទដូចតទៅកាយវន្តនីក្រាបកាយវន្តនីកាយវន្តនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធានសនមោសัพเพกวะตออะระหะตอสัมมาสัมพุทธัสสะนะโมตานสัพเพกวะตออะระหะตอสัมมาสัมพุทธัสสะริกิริยานะมาสะกาถวายบังคมในខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភ័ក្រអង្គនោះព្រះអង្គអរហន្តប្រសើរត្រង់ត្រាស់ដឹងនៅញៃយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គលាយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបច្ចុนาจะเยปุทธีอหังวันตีมิสาเปียตีเยจะทอมมีอาตัยตาจะเยจะทอมมีอนาเกตาปัจจุปันนาจะเยทอมมีอหังวันตีมิสาเปียตีเยจะสังคีอาตัยตาจะเยจะสังคีអនាគតាបច្ចុប្បន្នាចយេសង្ឃាអហង្វន្តាមិសាពិតាសូមឲ្យកម្ចាត់បងអបិមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកម្លាំងអានុភាព
ពញាលៀបជាប្រធានកងបនរិស័យមានសមន្តសាងគមានមោះដោយគុណនមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ឋាននៅពីណងបាទការនមស្ការក៏មានប្រមាណប៉ុណ្ណឹងតើទៅសូមគោរពអញ្ជើញម្ចាស់ទៀនម្ចាស់សម័យដើមទៀនប្រធានដើមបនដើម្បីសមាទាននៅនិច្ចសិលបាទព្រោះថ្ងៃនេះថ្ងៃសិលផងណាបាទឧបការសមយ៉ាងផន្តេវិសង្ឃវិសង្ឃរកហណថាយៈតិសរណេនសហបញ្ចសីលានិយចាមៈទុតេយាមពេមយ៉ាងផន្តេវិសង្ឃវិសង្ឃរកហណថាយៈតិសរណេនសហសីលាបញ្ចសីលានិយចាមៈតតេយំពេមយ៉ាងភន្តេវិសង្ឃវិសង្ឃរខណថាយៈតិសរណេនសហបញ្ចសីលានិយចាមៈបាទសូមញាតិញោមតាំងចិត្តដើម្បីសមាទាននៅនិច្ចសិលទាំងអស់គ្នាណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធាងសរណង្គិឆាមិធម្មាងសរណង្គិឆាមិសង្ឃាងសរណង្គិឆាមិទុតិយំពេពុទ្ធាងសរណង្គិឆាមិទុតិយំពេធម្មាងសរណង្គិឆាមិទុតិយំពេសង្ឃាងសរណង្គិឆាមិតតិយំពេពុទ្ធាងសរណង្គិឆាមិតតិយំពេធម្មាងសរណង្គិឆាមិតតិយំពេសង្ឃាងសរណង្គិឆាមិតិសរណគិហណង្បរិបុណង្បាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនីទានីវេរមណីសិក្ខាបទំសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសមិច្ឆាចារាវេរមណី
មុសាវាទាវេរមណីសិក្ខាបទំសមាធិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាធិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកង្កតវាអបមាទេនិនិចកលាំងសម្មារកេតាពាងសិលេនសុកតង្យន្តិសិលេនភោគសម្បទាសិលេននិភូតង្យន្តិតស្មាសិលាំងវិសោធយេពុទ្ធេយោកលិតោតោសោពុទ្ធោខមតុតាំងមមាំងធម្មេយោខលិតោតោសោធម្មោខមតុតាំងមមាំងសង្ឃេយោខលិតោតោសោសង្ឃោខមតុតាំងមមាំងទេវតាទាំងឡាយដែលនៅក្នុងចក្រវាលទាំងឡាយដោយជុំវិញចូលមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសធម្មជាធរអាចឲ្យសួរនឹងព្រះនិព្វានរបស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញសូមប្រកករណាទាំងឡាយចម្រើននៅព្រះបរិទ្ធជាជ័យឲ្យមង្គលដើម្បីនឹងការពារបញ្ជានៅវិបត្តិគឺសេចក្តីអន្តរាយទាំងពួងដើម្បីនឹងញ៉ាំងប្រយោជន៍ឲ្យបានសម្រេចសម្បត្តិឲ្យបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីនឹងញ៉ាំងទុកញ៉ាំងភ័យញ៉ាំងរោគទាំងឡាយឲ្យវិនិច្ឆ័យចាត់ចាយទៅអង្គមកចឹងក្នុងថ្ងៃនេះយន្តងពុទ្ធបរិស័ទណាបានរៀបចំនៅបរិខាសម្រាប់ថ្ងៃខួបកំណើតណាកូនស្រីរិទ្ធីកឹមកិច្ចថ្ងៃដែលបានមានបុណ្យកុសលមកកើតជាមួយឪពុកម្ដាយណាជាកដូដ៏ធំណាញាតិញោមស្មើដោយជីវិតនឹងព្រោះក្នុងថ្ងៃនេះជាខួបកំណើតដែលបានរតនានៅបកណាកូនចាស់ណាទាំង10អង្គដើម្បីចម្រើនបុណ្យបន្តបន្ថែមព្រោះកាលណាដែលបុណ្យកាន់តែច្រើនគឺថាអាចកម្ចាត់បងនៅរុគីអន្តរាយទាំងឡាយទាំងពួងដូចក្នុងអាយុវត្តដកុមារដែលប្រសងចម្រើនព្រះបរិទ្ធចឹងអន្តរាយទាំងឡាយទាំងពួងហ្នឹងมันអាចបៀនបៀនបានទេហ្នឹងគឺកាលណាដែលមានបុណ្យច្រើនទៅគឺថាបាបទាំងឡាយវាថយហ្នឹងហើយថយมันអាចតាមទាន់ទេចឹងបានក្នុងថ្ងៃនេះឪពុកម្ដាយបានរៀបចំហើយចម្រើនព្រះបរិត្តឬក៏ចម្រើនបុណ្យដល់កូនស្រីរិទ្ធីកឹមកិច្ចចឹងក៏សូមរតនីណាកូនចាស់ចម្រើនព្រះបរិត្តគ្រប់ព្រះអង្គទាំងសូមអនុមោទនីនមោតស្សាភិគ្ខវតោអរហតោសម្មាសម្ពុទ្ធាសនមោសម្មាសម្ពុទ្ធាសនមោតស្សាភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធំសរណង្គាច្ឆាមិធម្មំ
សរណង្គេឆាមគេឆាមេតុទេយាមបេធម្មានសរណង្គេឆាមេតុទេយាមសរណង្គេឆាមេតតេយាមបេពន្ធានសរណង្គេឆាមេតតេយាមសរណង្គេឆាមេតតេយាមបេសង្ខានសរណង្គេឆាមេបដិធានតោបតាយតថាគតាសតសបារមីយងទេសបរមាថាបរមីយោបញ្ចមហាបរិឆាកេតិសោចរិយាបច្ចមភវកភិវកន្តំចេតំអបិនេកមនំបទានិចរិយំពោតិបាលង្គេមេរវជ្ជំបដិវេធំនវលោកន្តរធម្មេទេសាពេពមេពន្ធគុណេអវេជេក្វាំវេសាលយតេសបាការន្តរេសតយាមរតាំងបរតាំងករន្តោយស្មាអានន្តតេរោវិជ្ជការញ្ញចេតាំងឧបាទបេតវាកោដិសតសហសេសចាកវាលេសទេវតាញ្ញាសានំបរិកន្តហន្តយានចវេសាលយាមពរេកសាមពតន្តវេតំបយ៉ាងខាប្រមន្តរទេបេសបរតន្តំបេណាមេហេយនីតភូតានិសមាកតានិពុមេនិវេយនវេអន្តលេខេតថាកតំពុទ្ធំធម្មំសង្ឃំនមាសាមិសវតហន្តោមេតញ្ញសាពលោកាសមំមេនសម្ភវយេបរមាណំអោទាំងអថាចតរិយញ្ចសម្ភេធំតេតញ្ញចរិនិសន្តោវេអេតាសន្តាងអតតេយប្រមមេតាំងវហេរងអធមេហតេតានចនបកម្មសៃលវ្យទេសនេនសម្បានដោកម្មេសវិនេយកេទាំងណៃចតកបស័យយ៉ាងតេតេចិយន្តោពោធិយមូលេសច្ចានំនន្តវាទេណវេវង្ទ្វង្វជយោហោចយៈសច្ចមេង្កលេអបរាចតបលង្កេសិសេបតវិបោខរេទេណាងកបតោបមតតសនាខតាសមង្កលសពភេតាសហតតាសកណសមហន្តចសយាធំប្រមចារិសពតាកេណង្កាយកម្មង្វាចាកម្មង្បតាកេណង្បតាកេណង្មនោកម្មង្បណៃទីទេបតាកេណាបតាកេណានិកតវានលបន្តន្តេបតាកេណៃអយុវាតិកោធនវាតិកោសរវាតិកោយតវាតិកោបលវាតិកោវណ្ណវាតិកោសកវណ្ណបតិអតកោកបិយវេរិយសោកាសន្តោចុបាទិវាអនេកាអន្តរាយាបិវិណាសន្តចតេចសាចយសាតតញ្ញាងលាភាំសោតពេកាំងសុខាំងពលាំងសេរីអហយចវណ្ណោចពោកាំងវតិងចាយោចជីវសិទ្ធិភវន្តតេភវតសពមង្គលាំងមង្គលទាំងពួងចុះមានដល់អ្នករាខន្ធសាបតិវតាសូមទេវតាទាំងអស់បីបែរសានៅអ្នកសាពពុទ្ធាអនុភវេអ្នកដោយអនុភមរាល់ព្រះអង្គសាបធម្មាអនុភវេអ្នកដោយអនុភមនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភវេអ្នកដោយអនុភមនៃព្រះសង្ឃទាំងពួងសទ្ធាសោតិភវន្តតេសួស្តីដល់អ្នកឲ្យបានសពកាសពវេលាអន្តរាយកំបីមានដល់អ្នកឡាយសុខីទីឃាំងចកោភវៈសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវេ
ចឹងការចាំឧទ្ទិសកុសលចាំប្រគិនហ្នឹងហើយនឹងអត់អីទេបាទចឹងក្នុងថ្ងៃនេះគឺថាការនិមន្តប្រគុណម្ចាស់បានចម្រើនដល់ព្រះបរិត្តជាជ័យមង្គលសិរីសួស្តីដល់កុមារីរិទ្ធីគឹមយិចណាហ្នឹងហើយម្ចាស់ខូបកំណើតហើយក៏ព្រមទាំងលោកយាយលោកតាពូមីងហ្នឹងឯងទាំងអស់គ្នាបាទអញ្ចឹងដើម្បីញ៉ាំងនៅប៉ុននេះឲ្យកាន់តែជាប្រយោជន៍ហើយក៏នឹងបានឧទ្ទិសកុសលផលបុណ្យជូនទៅដល់ពុទ្ធបរិជនទាំងអស់គ្នាបាទអិទាំងវោទានាំងយេតៃនាំងហោតោសុគតាហោតោញាតតយោសូមជូនកុសលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជ្ឈាយាចារ្យ7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកានកានសន្តខានដល់ឋានផុតទុកទេវាកន្ធានិវេតយងតាពេជីវន្តាហារហេតុកាមនុញ្ញាងភោចនាងតាពេលភន្តមេមេចេតតសាទេសុំអនុមោទនាបនបាទចឹងឡើងប្រគិនឲ្យស្រុកគ្នាមកបាទចឹងឡើងប្រគិនចូលមកបាទជក់អីមកទុះសុំទុះអះចូលចូលចូលគៀនម្នាក់មួយម្នាក់មួយទៅបានដល់ពហុសលោកក៏បានសាធុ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 បាទចប់ហើយណាបាទហ្នឹងហើយចឹងរៀងភ្លៀងល្មមយ៉ាងអាចវៃរកាំងប្រគេនតេយ្យទានធัวដល់ប្រសង់គ្រប់អង្គក៏បានណាបាទហ្នឹងហើយ